ពួកយើងអត់ដាស់តឿនហើយតែពួកគេមិនយល់ទេនៅតែកម្លាំងបែបនេះទេ មិនចេះនឹងហើយទោះជាគ្មានជុតព្រៃក៏មានសត្វព្រៃផ្សេងទៀតដែរនៅទីនេះគ្មានសុវត្ថិភាពទេចុះពីលើភ្នំទៅ ខ្វល់អីពីសត្វព្រៃបើវាហ៊ានមកខ្ញុំនឹងវាយសម្រាប់ចោលទាំងអស់ព្រោះយើងមានមនុស្សច្រើនណាស់ត្រូវខ្លាចជុំព្រៃមួយក្បាលណាទៀតបងប្រុសទី2ឯងកំសាតាំងពីតូចមានរឿងអីតែតែពួនពីតូចក្នុងជើងមិនក៏នៅធ្វើជាឲ្យគេហើយនៅតែបែបនេះទៀត ភាពក្លាហានមិនមែនប្រើនៅពេលនេះទេ រលកកាន់តែធំកាន់តែធំគោលការណ៍នេះឯងច្បាស់ជាជនថ្ងៃនេះយើងត្រូវបង្ហាញប៉ាឲ្យដឹងថាយើងខ្លាំងជាងឯងទៅ លោកប៉ា តាមចិត្តរបស់គេចុះទៅយើង សៀដល់ខាងគ្រាន់តែជាតំសាយមកមួយក្បាលនោះ តាំងសានគួរឲ្យស្លាញ់ណាស់ហេតុអីបានជាវាស្លាប់ក្នុងព្រៃសត្វតូចមានរបស់ជារឿងធម្មតាទេកុំមកភ័យខ្លួនឯង មើលអីណា មិនមែននិយាយថាទីនេះមានជ្រុកព្រៃពួកឯងមិនហ៊ានមកទេមិនក៏ពេលនេះវាយដាក់តាមពួកយើង ហើយយ៉ាពូតូចទីនេះជារបស់ពួកខ្ញុំហើយពូតូចក៏ចង់មកឆក់ឱកាសអូនជាពួកយើងទៅទៅនៅទីនេះអូនមានអារម្មណ៍ថាវាដូចជាមានអ្វីម្យ៉ាងកំពុងតែសម្លឹងមកពួកយើងអូនតុនសៃគឺជាអាហាររបស់ម៉ាក់ជ្រូកព្រៃអូនមករំខានម៉ាក់ជ្រូកព្រៃពេលញ៉ាំឥឡូវនេះម៉ាក់ជ្រូកព្រៃកំពុងតែខឹងខ្លាំង បងប្រុសបើចង់ទៅស្លាប់ពេលខ្លួនឯងទៅខ្ញុំមិនខ្វល់ទេប៉ុន្តែក្មេងៗទាំងអស់នេះគឺនៅតូចណាស់បងពិតជាមិនខ្វល់ពីសុវត្ថិភាពពួកគេពិតមែន បាទកំសាពួកទៅនិយាយប្រាស់នៅទីនេះគ្មានជ្រុកព្រៃទេក៏គ្មានអ្វីកើតឡើងដែរ មែនហើយប៉ាពូតូចឆក់ឱកាសយកដំណើរអ្នកស្នងរបស់ពីប៉ាបើលើកនេះប៉ាចាញ់ប៉ាត្រូវដេកស៊ីខ្យល់ហើយខាងប៉ាសៀបអើមិនខ្លាចទេសៀបអើទៅតែខាងនៅទីនោះមានឃើញទេយើងរត់យើងសិនឃើញហើយអត់ទីពីរកុំទៅអីនោះគឺជាភ្នែករបស់ម៉ាក់ជ្រុកព្រៃនេះយើងមិនជឿទេថយចេញអាយ៉ាមិនក៏ខុសពីគេអញ្ចឹង ឆាប់រត់ទៅលឿនអូលឿន អាហ្វុងកូនមានអារម្មណ៍យ៉ាងម៉េចហើយ ប៉ាតែខ្ញុំក៏បានមកទេថ្ងៃមុខខ្ញុំខ្ញុំពិការទេប៉ាអត់ទេពីអត់ជឿណាស់មែនទេ ឯងទៅទៅបើមិនដឹងអត់ដល់ឡៃទេមិនក៏បងទៅជួបព្រៃបងនោះ អត់ទៅលើចិត្តឯងគ្រួសារទាំងមូលមិនអាចជួបរឿងល្អទេទូទូឲ្យគេទៅយូរហើយតែគ្រប់គ្នាគេតែចង់ចូលទៅអាងភ្នំ រឿងបន្ទាប់ឥឡូវនេះគឺត្រូវរឡើងចូលពីលើភ្នំប្រញាប់បញ្ជូនឲ្យផងទៅទីពេទ្យ និយាយស្រួលមែននៅលើព្រោះគ្មានសមាធិមានងងឹតហើយរកទៅយ៉ាង ខ្ញុំដឹងថាមីងមិនរកផ្លេចចង់មិនឃើញហើយអញ្ចឹងពួកយើងទុកគាត់នៅទីនេះហើយរកវិធីនាំទូទូចោះឥឡូវទៅ ឈីឈីទុំខ្លាចបងនឹងការពារអូននឹងទូទួបានអូបង ចឹងធ្វើយ៉ាងម៉េចមិនអងបែបនេះបើយើងមិនប្រញាប់ចាក់ចេញខ្លាចយកជ្រុកព្រៃមកដល់ទីនេះមិនទៅសំណាខ្ញុំអាចបងអាចរកផ្លេចយកបានចាប់ទៅលោកប៉ាចាប់ទៅថានាំយើងរកផ្លេចយកបាន ទូទូទៅនេះមិនដូចជាការរយិនសិនដែលអាចលេងល្បែងសម្លាញ់ទេបើសិនជាខុសផ្លូវនោះយើងជួបជួនព្រៃយើងរត់មិនរួចទេណា ទូទូម៉ាក់ដឹងថាកូនចង់ជួយប៉ាតែសភាពពេលនេះគឺពិតជាគ្រោះថ្នាក់ណាស់យើងស្អាតតាមប៉ាល្អទេហើយលោកប៉ាអ្នកមីខ្ញុំជាផ្កាយនាំសំណាងខ្ញុំការពារគ្រប់គ្នាបាន ពេលដែលទូទូនិយាយហាក់ដូចជាមិនដែលខុសទេ ការនាំសំណាងស្អីធ្វើឲ្យគ្រួសារយើងជួបតែភាពនេះ បងប្រុសទី2ឯងពិតជាស្ដាប់ពីពេលប្រាស់របស់គ្នាព្រៃមិនមែនចោលស្លាប់ស្លាប់តែខ្លួនឯងទៅកុំដោះពួកយើងទៅជាមួយ អ្នកគ្រប់គ្រងលោកដឹងថាពួកយើងអត់បានចុះពីភ្នំគេច្បាស់ជាបញ្ជូនមនុស្សតាមរកចាំនៅទីនេះតែទៀតក្រុមសង្គ្រោះមកហើយអើយខ្ញុំឈឺ បងអាចថាបានប៉ុន្តែគុណប្រុសរបស់បងអាចចាំទៀតទេខ្លាចតែឯងអត់ពីពីការ វាយចេះទៅវាយចេះទៅយើងត្រូវជួបគ្នាអស់គ្នា បើអញ្ចឹងពួកបងស្ដាយចិត្តខ្លួនឯងចុះឈីឈីតោះយើងទៅទូទូយើងទៅផ្លូវណា តែខាងស្ដាំតែខាងស្ដាំប៉ាម៉ាក់តែខ្ញុំឈឺណាស់ បងធំភាពក្លាហានពិតប្រាកដគួរតែប្រើនៅពេលនេះ សៀវអើមិនចង់ឲ្យអស់ទីពីរស្លាប់ទេសៀវអើខ្លាចមិនល្អទេជ្រុំព្រៃមកដល់ហើយលោកប៉ាមិនល្អទេជ្រុំព្រៃមកដល់ហើយពួកយើងនៅលាក់ខ្លួនសូមកុំឲ្យជ្រុំព្រៃរកឃើញពួកយើងអី ទៅ អូខ្លាំងគ្រប់គ្រងកូនឲ្យបានល្អអត់មាន